ខ្ញុំសូមអរគុណក្រុមហ៊ុនជីវិតស៊ូលោកស្រីនិងកញ្ញាដែលកំពុងតែទស្សនាស៊ីធីអិនជីទីក្រុមហ៊ុនជីវិតមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីដ៏សែនសប្បាយរីករាយដែលផ្ដល់ជូននៅសំណាយតាមភូមិស្រុកនោះគឺកម្មវិធីសំណាយតាមភូមិនៅក្នុងសប្តាហ៍នេះយើងបានមកដល់ភូមិថ្លុកព្រីងបាទឃុំពពែតបាទស្រុកស្វាយទៀបខេត្តស្វាយរៀងបាទគឺនិយាយទៅយើងចេញពីខ្នល់ជាតិមកប្រហែលជា5គីឡូមកដល់ទីកន្លែងនេះបាទហើយសុខសប្ប
ឲ្យជួបគ្នាគឺនឹងសួរសុខសុបាយបាទនេះជាការគួសមតែយើងជួបហើយយើងត្រូវសួរសុខទុក្ខគ្នាចឹងហើយបាទសុខសុបាយជាបងណាខ្ញុំថែមួយទៀតចង់គាត់ហើយលីសូតាលក្ខណៈដូចអត់ស្រួលខ្លួនណាចាបងសប្តាហ៍នេះអើយអត់ស្រួលខ្លួនសូមខន្តីអភ័យទោសពីសំណាក់ទស្សនិកជនផងដែរដែលថាមានបញ្ហាសុខភាពពោះស្ដាប់សំឡេងអនឡាញអញ្ចឹងទៅក៏ពីរស់ជាងមុនណាបាទពីរស់ជាងមុនណាចាបាទចេញទៅងល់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 ហើយចាប់ដាសាយជូនពរឲ្យឆាប់ជាសះស្បើយអរគុណជូនពរបងប្អូនអ្នកទស្សនាទាំងអស់បើមានជំងឺសូមឲ្យឆាប់ជាសះស្បើយហើយបើអត់មានជំងឺទេកុំឲ្យមានជំងឺចា៎នេះជាកតញ្ញូណាបានមកដល់ស្រុកកំណើតលោកពាក់មីដែលជាតារាកំ plaign ល្បីឈ្មោះប្រចាំស្ថានីយ៍ទូរទស្សន៍ CTN កម្មវិធីសំណាយតាមភូមិនឹងចូលខ្លួនមកបំរើអារម្មណ៍ទស្សនិកជនយើងតាំងពីចាប់ដើមរហូតដល់ចប់គឺយើងនឹងមានគ្រឿងក្រៅជាច្រើនដើម្បីជូនបងប្អូនទស្សនាកំសាន្តទី1គឺយើងនឹងជួបតារាកតញ្ញូទី2នឹងជួបទេពកោសលតារាកតញ្ញូឯទី3គឺថាយើងនឹងជួបរឿងកំ plaign នេះនិយាយនៅលើឆាកតែដើមទីដែលបងប្អូនបានទស្សនាមុននេះអំបញ្ញមិញគឺទស្សនវិជ្ជានៅក្នុងភូមិចាគឺក្រុមការងាររបស់យើងបានចុះមកបាទគឺថតយកទស្សនវិជ្ជាជាពិសេសនៅក្នុងសហគមន៍របស់បងប្អូនផ្ទាល់តែម្ដងអរគុណណាស់ហើយឥឡូវនេះកម្មវិធីរបស់យើងនៅក្នុងវគ្គនេះបងប្អូនបានជួបបន្តរាកិត្តិយសតែមុននឹងជួបពីកម្មវិធីសូមអនុញ្ញាតអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាផែនដីផ្សំពីយិនសិនសម្រាប់ពើសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅបាកាជំនួយស្មារតីក្នុងការបើកបរបាកាបន្សាបជាតិស្រវឹងបាកាលើសពីភេសជ្ជៈពៅកម្លាំងតហការឧបត្ថម្ភដោយដាក់ប្រាក់សន្សំជាមួយ credit ដើម្បីទទួលបានការប្រាក់ខ្ពស់មានសុខភាពនិងឈ្នះរង្វាន់ភ្លាមៗនៅការិយាល័យ credit ចាអរគុណលោកស្រីនិងកញ្ញាប្រកាសជាតន្ទឹងរង់ចាំថាតើតារាកិត្តិយសដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីចាសំណាយតាមភូមិនៅក្នុងរាត្រីនេះជាអ្នកណាដូច្នេះចាសូមសម្លេងស្វាគមន៍ចំពោះវត្តមានរបស់លោកតេឡេនិងអ្នកនាងខុនទីនកាលាក្រុមមិនស្មើនឹងបងគេអើយ
ដោតដៃគូមិញផ្លែងទេបងផ្លែងមកផ្លែស្មាតម្រៃសៃបីអាយជីមិនតែបីទេខ្ញុំមកឡាយតរមមួយដៃគូសកលេចមកចំតម្រៃចឡំទេបងចឡំនឹងបីដោតម្រៃតែលែងឯងនឹងសន្ទៀងកបៃតែមានអីបងទៅចឹងម្យ៉ាងទេតាំងអីបងសុគាក៏ចឹងដែរខ្ញុំអត់ឃើញឡើងទេប៉ុន្តែ ខាងក្រោយហ្នឹងអត់គូអត់គូឆក់ឆក់ឡើងភ្លើងមកអត់បានងាកមើលមកវាឡើងទៅអត់គូវាមិនសមចាសុខចិត្តអង្គុយកវីគឺលងាលងាបងអត់គូចាំទុកតឲ្យបាន3នាក់ទៅខាងនោះខាងនោះគ្នាច្រើនហើយចាបាទសុបាយណាស់ថ្ងៃនេះបាទមានកិត្តិយសឡើងកម្មវិធីសំណើចតាមភូមិណាចាអូអាឡានេះបានជួបលោកតេឡេហើយនឹងអីកងទីនណា ខ្ញុំថាកុំស្ទាបខ្ញុំព្រោះតេឡេនឹងក្បែរនឹងខ្ញុំប្រមាណណាអូហេតុថាបងឯងដៃឆោខ្ញុំមកដល់លប់ខ្ញុំតាំងពីដើមឡើយមកហើយម៉េចតប៉ះខ្ញុំកន្លែងណាខ្ញុំប៉ះវិញហើយចាអូងន់ណាធ្ងន់ណាអាយ៉ាមិនធ្ងន់ណាអាយ៉ាមិនធ្ងន់ណាអាយ៉ាតំណាងហើយតំណាងណាអាកណោកណោកណោកម៉េចហេពូម៉ាក់គេដឹងមើលដៃនេះដែលធ្វើបាត់ល្មើសទៅលើគេហៅថាបិទបៀនគេខ្មាស់គេអូហ្នឹងហើយបាទស្រាប់អូបងដឹងទេបងដ
ai nè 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 cầm mồi soi đai anh xong chạm bên mày tới rìa cây đâu nó hay nghe bia cầm mồi vừa soi cái gì ở đây chơi đà thì chân chạm sập đà cái đó nhầm vô mui ở một tiệm nhớ rồi bạn đôi tha dương thôi cháu mà bạn ăn ba bò đó này đi tiệt chẳng mẹ thế thì bay ừ tre phải hái ông chi tre phải hái à ăn lên lên nhỉ thôi tôi chạm xong mà ta phép đây chứ mỗi phép nó có bố có mai xoay nó bóng nó cái thằng chào lùi môn và ta lùi ăn bàn môn vô sẽ bọc môn của vô bà lên đi bàn cua vô tầm miên nè tầng phi tầng nông cam thì xong nay tam phố mà là bây thầy nè tầng phi nó chạy ra nè bà chạy tích tui tới bóng ai bàn tay hôm nay xong mày nó chạy khá bố ra nó chạy khá tại vì ọt cụp tùm rung thế nè bà bà thầm mà chạy ai liên bàn tích tui nâng hay hôm nay bố ra
จะบานตักทางแบบไปในแต่เบอร์ใหญ่จะไปไอ้สมเห็นพองจะเห็นติดติดลูกอ่อนไอเต้จ้าเกียร์ก็ใจพนักใหญ่จะไปจ้าเออจำใจไอ้จ้าเราแวะคราวจำยังเรียนประธานต่อเตียงนะจ้าเอาคนนะสำหรับเป็นนิติกรรมที่สมัยตามพวกสมอันงานสำหรับเพื่อนจ้า